កង្ហារត្រជាក់ Midea ចំណុះ23លីត្រស៊េរីថ្មីផ្ដល់សំណើមត្រជាក់និងមិនស្ងួតស្បែកមានសមត្ថភាពបាញ់ខ្យល់បានឆ្ងាយរហូតដល់12ម៉ែត្រជាជម្រើសឆ្លាតវៃក្នុងការប្រើប្រាស់ប្រចាំថ្ងៃមានតម្រងខ្យល់3ជាន់កម្រាស់ការល្អស្រូបទឹកធ្វើឲ្យខ្យល់បរិសុទ្ធនិងបញ្ចេញខ្យល់ត្រជាក់បានលឿនមានដុំចែទឹកកកជំនួយបន្ថែមភាពត្រជាក់ងាយស្រួលប្រើប្រាស់យ៉ាងរហ័សក្នុងអាកាសធាតុក្តៅខ្លាំងប៊ូតុងកំណត់ល្បឿនបាន3កម្រិតជម្រើសងាយស្រួលតាមតម្រូវការប្រើប្រាស់របស់លោកអ្នកពីល្បឿនស្រាលទៅល្បឿនខ្យល់ខ្លាំងសម្រាប់ភាពត្រជាក់ដែលអ្នកចង់បានមានពីរជម្រើសខ្យល់សម្រាប់ប្រើប្រាស់ខ្យល់ធម្មតាសម្រាប់អាកាសធាតុធម្មតាឬការជ្រើសរើសខ្យល់ផ្ដល់សំណើមត្រជាក់ក្នុងអាកាសធាតុក្តៅឬបរិយាកាសស្ងួតប្រើថាមពលត្រឹមតែ100វ៉ាត់ផ្ដល់ភាពត្រជាក់មិនបារម្ភពីវិក្កយបត្រថ្លៃអគ្គិសនីកន្លែងបញ្ចេញខ្យល់ធំផ្ដល់ខ្យល់ត្រជាក់បានយ៉ាងធំទូលាយចំណោះធុងទប់ទឹកបានច្រើនប្រើបានយូរដោយមិនចាំបាច់បញ្ចូលទឹកញឹកញាប់មានកង់រុញងាយស្រួលបន្លាស់ទីហើយទប់លំនឹងបានយ៉ាងល្អជម្រើសល្អសម្រាប់ប្រើប្រាស់នៅរោងចក្រទីសាធារណៈកន្លែងធ្វើការផ្សារទំនើបនិងភោជនីយដ្ឋាន Midea Air Cooler ផ្ដល់ភាពត្រជាក់និងសន្សំសំចៃថវិកាជម្រើសល្អសម្រាប់រដូវក្តៅនេះអតិថិជនអាចធ្វើការបញ្ជាទិញតាមរយៈដៃគូសហការតាមផ្សារទំនើបហាងអនឡាញហាងលក់គ្រឿងអេឡិចត្រូនិកតាម25ខេត្តក្រុងនៅប្រទេសកម្ពុជា។